tung bóa Facebook Thái sai thả hiệp dân khmai mùi sở điện khí chỉ mùi hiệp dân Thái. Facebook Thái chmuo kok krasea ban chop sai tha phiep yun khmai muoy tuetu ban pra chomnol chap bomphot pontae na leing bandai sangkum thai leuk lang tha hat avay phiep yun ni srodieng khnie ning phiep yun robos thai dae tompoa Facebook kok krasea nijey tha ke aach nijey ban tha vie chea pratheanabot muoy dae na leing bandai sangkum thai chap arom yang khlang pruoh mun ni porak khmai nijey tha mien phiep yun khmai reung mai krala phleung aach tuetu ban pra chomnol chrap bomphot neu khnung prabotisa pontae na leing bandai sangkum thai nijey tha vie srodieng khnie ning phiep yun robos thai tompoa Facebook ni ban to tha phiep yun robos prateh chet khang keu Kampuchea ban labai labang te kan piphop lok ri ae sai reung sangkhaep robos phiep yun ni mien doich to teu neu prateh Kampuchea samai boran mien kruosa toich muoy dae nari mneak chmuoh Nuon mien ptei puoh che chang khae hai nieng barom tha kon khnung ptei robos nieng dae ning kaet baek phneik meur piphop lok aach ning mon ruoh te khnung omlong pe svamai robos nieng mon neu pteah neak srok ban chao prakam tha nieng che kru khmauch ba tuoh chi Nuon chea yiem ka pia kon robos khluon kdei pontae neak srok nung khmeng nom khnie khlaich nieng hai pak desat mon ruoh neu khnung srok che muoy nieng te bontop mok nieng Nuon ban prop prah pi krom krosa tvo oy nieng khoch chet yang khlang nieng kit rohot tha ba tuoh che nieng che monu rue che khmauch nieng trueu tae meur thae tuam kon robos khluon che nich អ្នកស្រីប៊ុនច័ន្ទនិមលជាអ្នកផលិតខ្សែភាពយន្តនេះលើកឡើងថាគុណភាពនៃភាពយន្តខ្មែរមួយចំនួនបានកំណត់នៅឡើយនិងធ្វើឲ្យការបញ្ចាំងក្នុងរោងភាពយន្តចំណាយពេលច្រើនម៉ោងហើយមានអ្នកទស្សនាធ្លាក់ចុះប៉ុន្តែវាខុសប្លែកគ្នាពីភាពយន្តម៉ាយក្រឡាភ្លើងដែលអាចលក់សម្បត្តិបានច្រើនក្នុងមួយថ្ងៃមួយថ្ងៃហេតុនេះការគាំទ្រពីពលរដ្ឋខ្មែរនឹងធ្វើឲ្យវិស័យភាពយន្តនៅកម្ពុជាគង់វង្សបើតាមពលរដ្ឋខ្មែរម្នាក់និយាយថាភាពយន្តខ្មែរពី 80% ទៅ 90% បានផលិតជាភាពយន្តបែបភ័យរន្ធត់ហើយរឿងមួយចំនួននៅតែមានការពេញនិយមយ៉ាងខ្លាំងប៉ុន្តែខ្ញុំចង់ឃើញចាំងវាងផលិតកម្មខ្មែរគួរចាប់អារម្មណ៍ផលិតភាពយន្តបែបកំប្លែងនិងរ៉ូមែនទិកជាមួយគ្នានេះក៏ត្រូវកែលម្អគុណភាពខ្សែភាពយន្តផងដែរមិនថារឿងណាទេដើម្បីទាក់ទាញឲ្យមានអ្នកទស្សនាកាន់តែច្រើនពាន់នឹងខ្សែភាពយន្តនេះអ្នកលេងបណ្ដាញសង្គមជាច្រើនអ្នកបានបញ្ចេញមតិក្នុងនោះជនជាតិខ្មែរនិយាយថាស្នាដៃខ្មែរពិតមិនបន្លំសាស្ត្រាហ្វៀមមានស្នាដៃល្អណាស់តាមមើលរឿងគាត់ផលិតកម្មកន្លងមកសម្ដែងបានល្អការដឹកនាំល្អមិនឆ្គងហើយបង្ហាញឲ្យឃើញអត្តសញ្ញាណខ្មែរទៀតល្អណាស់ខ្ញុំឃើញរឿងផ្សេងដែលគេចាក់តាម TV មើលទៅលេងកាច់តងតាមគេមិនបង្ហាញអ្វីជាខ្មែរដោយរឿងខ្មែរពីមុនអញ្ចឹងចេញមកគឺខ្មែរតែម្ដងខ្ញុំចង់បានការលេខឲ្យមានការសម្គាល់អញ្ចឹងឲ្យអ្នកមើលគេដឹងថាអូរឿងនេះជារឿងខ្មែរយើងសាកសង្កេតមើលរឿងចិនរឿងកូរ៉េយើងអាចសម្គាល់បានទៅតាមការស្លៀកពាក់ការសម្ដែងកាយវិការនៃរឿងនេះខ្ញុំចង់បានចំណុចដូចអញ្ចឹងរីឯជនជាតិថៃនិយាយថាគួរតែយកពេលវេលាចម្លងពីអ្នកដទៃទៅស្វែងរកអ្វីថ្មីៗជារបស់ខ្លួនឯងឬក៏យកអ្វីដែលខ្លួនមានធ្វើឲ្យវាមានប្រយោជន៍នេះផ្ទះរបស់អ្នកឯងគ្មានអ្វីបង្ហាញទេឬបើគ្មានអ្វីជារបស់ខ្លួនទេរស់នៅក៏គ្មានប្រយោជន៍ដែរជនជាតិថៃម្នាក់ទៀតថាត្រូវតែធ្វើចិត្តពីព្រោះបទចម្រៀងថៃវានៅតែលុចចម្លងហើយប្រាប់ថាជនជាតិខ្មែរជាអ្នកតែងហាហាហាគួរឲ្យសង្វាក់ប្រទេសនេះខ្លាំងណាស់ខួរក្បាលបាត់ទៅណាអស់ហើយគ្មានអ្វីជារបស់ខ្លួនទេជនជាតិថៃម្នាក់ទៀតថាពេលខ្លះគេអាចទិញសិទ្ធទៅធ្វើភាពយន្តក៏បានដែរវាដូចគ្នានឹងប្រទេសយើងទៅយករឿងកូរ៉េមកបញ្ចាំងនៅថៃប៉ុន្តែខ្មែរវាធ្វើឲ្យយើងស្អប់ខ្លាំងវាមិនផ្ដល់ credit ឲ្យថៃយើងមិនថាទេប៉ុន្តែវាលួចធ្វើជារបស់វាទៅវិញទើបជនជាតិថៃមិនចូលចិត្ត